វាខៃលោកកូនយើងអើពេលដែលកោសក់អញ្ចឹងទៅមកដូចឯងណា អាត្មានឹកញោមណាស់នឹកញោមម្ដងម្ដងអាត្មាចង់ទៅរត់ចោលវត្ត ពេលដែលញោមម៉ែរកលុយបានច្រើនចាំញោមម៉ែត្រឡប់មកនៅជាមួយកូនវិញណា ញោមម៉ែកុំទៅចោលអាត្មាអីញោមម៉ែ ចូលលោកកូនមកសម្រាប់យើងផងណា គ្រូគ្រូទៅណាហើយនៅប្រកាន់យកស្អីទៀត ញោមម៉ែនឹកលោកកូនណាឲ្យញោមម៉ែសុំទោសណាដែលញោមម៉ែទៅចោលលោកកូន មិនយ៉ាង អត់ទេអាត្មាមិនអនុញ្ញាតឲ្យកូននេះនេះទៅប្រឡូកប្រឡាក់ជាមួយនឹងរឿងដេរឆាននោះទេ ខ្មោចមែនណាតែញោមតា ជាសង្ឃបើដឹងការពិតហើយនៅតែដើរកុហកគេនោះមានបាបណាស់នេនជួយនៅឲ្យឆ្ងាយពីនេនដតីព្រោះម្ដាយរបស់នេនជាខ្មោចនឹងណា ឲ្យញោមម៉ែឲ្យไปបាត់នឹងតិចបានអត់ តែព្រះសង្ឃអត់អាចឲ្យប៉ះពាល់មនុស្សស្រីបានទេ មិនដាច់ទេដោយសារតែមានលោកអង្គខ្លះដើរបិណ្ឌបាតយកបាយហើយនឹងបច្ច័យទៅចិញ្ចឹមខ្មោចម៉ែហ្នឹងណា បានលោកបងមិនជួយធ្វើឲ្យពួកខ្ញុំកណាទេយប់នេះប្រហែលជាពួកខ្ញុំកណាត្រូវមកដេកក្នុងវត្តដេកក្បែរលោកបងហើយ ញោមម៉ែឆាប់ធ្វើបាបពួកគាត់ទៅ